នាយករដ្ឋមន្ត្រីសង្ហបូរីលោកលីសិលឡុងបានអបអរសាទរមណិតហ៊ុនម៉ាណែតតែត្រូវបានព្រមហាក់ស្ដាត់ចាត់តាំងជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាលោកនាយករដ្ឋមន្ត្រីលីសិលឡុងបានសរសេថាដំណំឲ្យរដ្ឋាភិបាលសង្ហបូរីខ្ញុំសូមអបអរសាទរដល់ឯកឧត្តមតែត្រូវបានត任តាំងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកលីសិលឡុងបានថ្លែងរំលឹកថាសង្ហបូរីនៅកម្ពុជាគឺជាប្រទេសដែលមានទំនាក់ទំនងមិត្តភាពជួអង្វាយបកឲ្យ នាយករដ្ឋមន្ត្រីលីសិឡុងបានរំលឹកនៅព្រឹត្តិការណ៍ជួបជុំលើកចុងក្រោយមួយរវាងក្រុមលោកជាមួយនឹងបណ្ឌិតហ៊ុនម៉ាណែតក្នុងឆ្នាំ2018ដែលបេះនួនបណ្ឌិតហ៊ុនម៉ាណែតបានអញ្ជើញចូលរួមក្នុងកម្មវិធី64 League Van Yue Exchange Fellow លោកលីសិឡុងបានរំភើបធ្វើការជាមួយឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតក្នុងក្រមការងាររបស់ឯកឧត្តមតាមបន្តពង្រឹងកិច្ចសហប្រតិបត្តិការទំនាក់ទំនងទ្វេភាគីនិងពហុភាគី លោកក៏រំពឹងដែរថានៅបានជួបជាមួយឯកឧត្តមបណ្ឌិតដៃផ្ទ័រនេះឱកាសនៃកិច្ចប្រជុំកំពូលអាស៊ានលើកទី43នៅក្នុងរដ្ឋធានីនីហ្សាកាតានៅខេត្តកញ្ញាខាងមុខនេះ